ទស្សនិកជនអរគុណខ្ញុំណិចថ្ងៃនេះខ្ញុំចង់បង្ហាញពីការថតរូបមួយបែបដែលខ្ញុំចាប់អារម្មណ៍ណាហើយខ្ញុំទៅរៀនចេះវិវ័នសិនហើយការថតរូបនោះគឺហើយប្រធានបបយើងនៅក្នុងថ្ងៃនេះគឺទីក្រុងដែលពោពេញដោយក្តីស្រឡាញ់ណាមកពេលដែលយើងថតរូបលេងនៅពេលយប់ជាមួយនឹងកាមេរ៉ាអាពលឺតូចៗនៅក្នុងទីក្រុងហ្នឹងវានឹងបលឺចេញជារូបរាងវងមូលហើយពេលខ្លះទៀតវាចេញជារូបរាងវងមូលឆុងវាដោយសារតាបលាស់អាបិឈើនៃកាមេរ៉ានៅពេលដែលយើងបើកបលាស់អាបិឈើនៃកាមេរ៉ាហ្នឹងឲ្យធំរូបរាងនៃបលាស់អាបិឈើវានឹងចេញជារូបរាងមូលអញ្ចឹងពលឺដែលវាចាំងចូលទៅតាមបលាស់អាបិឈើវងមូលហ្នឹងវានឹងបលឺចេញជារាងវងមូលដូចគ្នាអញ្ចឹងនៅពេលដែលយើងតម្លែអាបិឈើនឹងឲ្យតូចរូបរាងនៃបលាស់អាបិឈើវានឹងចេញជា6ឆុងអញ្ចឹងពលឺដែលវាឆ្លងកាត់អាបលាស់អាបិឈើ6ឆុងនឹងវានឹងបលឺចេញជា6ឆុងដូចគ្នាអញ្ចឹងងាយធ្វើម៉េចដើម្បីឲ្យចេញជារូបរាងបែដងយើងគ្រាន់តែមានកដាស់មួយសន្លឹកហើយយើងគូវាឲ្យស្មើនឹងកម្រប់ឡែនរបស់យើងបន្ទាប់មកយើងគូរូបបែដងនៅចំកដាលហើយយើងយកកន្ត្រៃមកកាត់តាមអាស្នាមវងមូលនឹងមកបន្ទាប់មកយើងកាត់អារូបបេះដូងនឹងចេញយើងយកកណ្ដាស់រូបបេះដូងយើងនឹងយកទៅដាក់ពីមុខឡែនអញ្ចឹងយើងចាត់ទុកថាយើងខ្ចីបន្លោះបេះដូងនឹងធ្វើជាបន្លោះ aperture នៃកាមេរ៉ារបស់យើងអញ្ចឹងនៅពេលដែលយើងថតពន្លឺដែលវាឆ្លងកាត់ចូលតាមបន្លោះបេះដូង aperture របស់យើងវានឹងបន្លឺចេញជារូបរាងបេះដូងដូចគ្នាអញ្ចឹងវាមិនមែនថាចេញតែរូបបេះដូងទេចេញជារូបអីក៏បានដែរអាស្រ័យទៅលើយើងអ្នកកាត់ហើយយើងយកវាមកដាក់លើឡែនមកវានឹងចេញទៅតាមរូបរាងយើងចង់បានខ្ញុំណិចជាមួយនឹង One Sin ដូចជាអស់ហើយរីករាយថ្ងៃបងនៃក្តីស្រឡាញ់បាយបាយ